កំណប់សម្រាប់លេលាពេលយកមានសារធាតុចិញ្ចឹមរហូតដល់ទៅ32មុខជួយព្យាបាលមុខកាត់មុនមុខចំខ្មៅមុខចំក្រហមមុខមានអាចរុយមុខមានស្លាកស្នាមមុខស្ដាងចេញសរសៃធ្វើឲ្យផ្ទៃមុខម៉ត់រលោងស្រស់ស្អាតដូចធម្មជាតិត្រឹមរយៈពេល1សប្តាហ៍ប៉ុណ្ណោះលេលាពេលថ្ងៃផលិតចេញពីទឹកដោះគោដំបងសិត 100% មានសារធាតុចិញ្ចឹមរហូតដល់36មុខជួយការពារកម្ដៅថ្ងៃរហូតដល់ 60% កាត់បន្ថយភាពចាស់ជាងវ័យពង្រឹងប្រព័ន្ធការពារស្បែកបណ្ដុះកោសិកាស្បែកដែលខូចខ្លាំងឲ្យមកស្អាតដូចធម្មជាតិ 100% ហូមលាងមុខមានទូនីតិលាងសម្អាតផ្ទៃមុខដែលកខ្វក់កម្ចាត់មេរោគបាក់តេរីនៅលើស្បែកមុខធ្វើឲ្យស្បែកមុខទន់និងភ្លឺរលោងមានសំណើមកំណប់សម្រស់ស្រស់បំព្រងគ្រប់សម័យកាល